បងប្អូនមួយចំនួនធំប្រកាសជាអត់ទាន់ស្គាល់ពងឆ្លើងទេហើយឥឡូវយើងមកមើលពងឆ្លើងទាំងអស់គ្នាគឺក្នុងពងមួយហ្នឹងក៏មានកូនឆ្លើងច្រើនមែនទែនអាចថា10ទៅ20ក្បាលអីចឹងណាបងប្អូនដូចដែលបានឃើញក្នុងវីដេអូចឹងហើយមើលទៅខ្ញុំព្រឺក្បាលមែនទែនខ្ញុំនិយាយតាមត្រង់បងប្អូនតែយកមកចែកចាយបងប្អូនចឹងណាសម្រាប់អ្នកខ្លាចឆ្លើងដូចខ្ញុំប្រកាសជាមើលអត់បានយូរទេហើយបន្តិចទៀតនេះខ្ញុំនឹងដាក់ដំណើរការនៃការចិញ្ចឹមឆ្លើងនិងការធ្វើងៀតឆ្លើងបងប្អូនប្លែកមែនទែននៅក្នុងប្រទេសចិនហ្នឹងគេធ្វើងៀតឆ្លើងមិនដឹងគេយកទៅធ្វើអីទេបងប្អូនហើយនេះការចិញ្ចឹមឆ្លើងមកគេបន្តទៅគេយកពងឆ្លើងមកហាយដើម្បីបានកូនវាគេយកមកចិញ្ចឹមក្នុងអាងដូចអាងត្រីចឹងបងប្អូនអាងរបស់គេធំដែរបណ្ដោយប្រហែលជា10ម៉ែត្រតឹងប៉ុន្មានម៉ែត្រនេះមើលអត់ស្អាតច្បាស់ដែរព្រោះយើងអត់បានវាស់ចឹងឃើញនៅក្នុងវីដេអូចឹងបងប្អូនហើយឆ្លើងឡើងកោពេញអាងហ្នឹងអ្នកខ្លាចឆ្លើងប្រកាសជាអត់ហ៊ានមកចិត្តទេបងប្អូនចំពោះខ្ញុំក៏ខ្លាចដែរបានតែត្រឹមមើលវីដេអូនេះគឺវាហែលចឹងបងប្អូនឆ្លើងគួរឲ្យខ្លាចមែនទែនហើយបន្ទាប់ពីគេចិញ្ចឹមចឹងហើយមិនដឹងជារយៈពេលប៉ុន្មានទេបងប្អូននឹងបានធំព្រោះខ្ញុំអត់ដឹងព័ត៌មានច្បាស់និយាយទៅឃើញនៅវីដេអូចឹងណាហើយបងប្អូនអ្នកឆ្លើងច្រើនមែនទែនហើយគេក៏ប្រមូលផលវានេះគេប្រមូលផលចឹងបងប្អូនគេដាក់ជាកញ្ច្រែងជាផ្លាំងស្នោហើយនឹងគេដាក់ឆ្លើងបងប្អូនហើយបន្ទាប់គេប្រមូលផលវាមកគេយកវាមកដោតហាលចឹងបងប្អូនហាលវាឲ្យក្រៀមខ្លាយទៅញៀតឆ្លើងណាបងប្អូនមិនដឹងគេយកទៅបរិភោគឬក៏ធ្វើថ្នាំតែខ្ញុំគិតថាធ្វើថ្នាំច្រើនជាងបងប្អូនព្រោះឆ្លើងហ្នឹងតាមដឹងវាជាប្រភេទថ្នាំដែរនេះបងប្អូនគឺគេដោតហាលមើលទៅគួរឲ្យខ្លាចមែនទែនខ្លាចខ្លាំងតែម្ដងចំពោះអារម្មណ៍របស់ខ្ញុំហ្នឹងគឺព្រឺក្បាលតែម្ដងបងប្អូនអើយមិនដឹងថាអ្នកធ្វើនឹងហ៊ានអត់ចេះខ្លាចបងប្អូននេះហើយនេះគេរៀបជាថ្នាឲ្យជាលក្ខណៈថ្នាក់ថ្នាក់ចឹងបងប្អូនហើយឃើញសសហ្នឹងមិនមែនអីណាបងប្អូនគឺជាព្រិលវាធ្លាក់មកនៅក្នុងប្រទេសចិនវាមានព្រិលរដូវកាលធ្លាក់ព្រិលចឹងក៏វាធ្លាក់មកលើហ្នឹងបងប្អូនហើយគឺថ្នាលរបស់គេវែងមែនទែនកន្លែងគេហាលឆ្លើងហ្នឹងមិនដឹងថាគេយកវាទៅធ្វើស្អីប្រកបដែរបងប្អូនព្រោះខ្ញុំអត់ចេះចិនហ្នឹងឃើញគេដាក់សចិនមកហើយក៏អត់បានយកទៅប្រែនៅក្នុង Google ទេដោយសារតែប្រវត្តិ copy អសហ្នឹងចឹងហើយបងប្អូនចាំមើលដល់ពេលគេហាលស្ងួតចឹងគេបានជាញៀតឆ្លើងចឹងបងប្អូនដឹងថាគេយកទៅធ្វើអីប្រកបដែរបងប្អូនហើយនេះបងប្អូនញៀតឆ្លើងគឺសំខាន់ចឹងមើលតែរឹងរឹងដូចឲ្យញៀតត្រីអីហ្នឹងដែរប៉ុន្តែវាគឺជាញៀតឆ្លើងប្រហែលគេជាគេយកទៅធ្វើថ្នាំឬក៏យកទៅធ្វើអីផ្សេងបងប្អូនមិនមែនយកទៅបរិភោគទេព្រោះវាឆ្លើងវាស៊ីឈាមចឹងណាហើយវីដេអូហ្នឹងក៏ចប់ត្រឹមប៉ុណ្្នឹងដែរបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច follow page របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀតចឹងណាអរគុណច្រើន។